ដេលឡាគាត់ណែអូសិនដេលឡាអូសិនដេលឡាណែMama, I'm okay.
យទីក្រោយអេដាមកុំអកប្រើអកបាទដៃគាត់ក៏លេងអកចាំមើលអករបស់កសោឯងហើយកសោឯងជាមួយឯអេដាមជាមួយពីអ្នកខាងគៀងហើយជ្រៀងទៅរបស់ខ្ញុំហើយចាំសំណពរប្រៃហេសំណពរមិចាកុំចាប់កាច់ចំណេះខ្ញុំខ្ញុំប្រាប់ហើយខ្ញុំនិយាយហើយចាប់ដឹកកន្លែងអ្នកកាច់ខ្ញុំហើយជ្រៀងទៅសុខភាពអបអរសាទរបាទអរគុណបាទអ្នកចម្រៀងដែលខ្ញុំបានទទួលលឺមេរៀលបានត្រឹមតកាម្ដងយកមកខ្ញុំក៏សូមអរគុណដែរដោយសារបានបុកហាមួយមកបុកហាសុខគូមករត់ទៅទឹកមួយបាទ